បញ្ហាបង្គន់អនាម័យគឺជាកត្តាចោទមួយដែលប្រជាជនកម្ពុជាកំពុងជួបប្រទះជាពិសេសនៅតាមជនបទសពថ្ងៃនេះមិនទាន់មានបង្គន់អនាម័យប្រើប្រាស់គ្រប់គ្រាន់ឡើយតាមការអង្កេតមួយបានធ្វើឡើងនៅក្នុងឆ្នាំ2004បានកត់សម្គាល់ថាប្រជាជនខ្មែរប្រមាណ 17% ប៉ុណ្ណោះដែលទទួលបានអនាម័យប្រសើរជាងមុនមានន័យថាប្រជាជនជាង11លានអ្នកទៀតកំពុងរស់នៅដោយគ្មានអនាម័យឬគ្មានបង្គន់ប្រើប្រាស់តាមការអង្កេតប្រជាសាស្ត្រនិងសុខភាពកម្ពុជាឆ្នាំ2005បានបង្ហាញថាក្នុងមួយឆ្នាំប្រជាជនប្រមាណ 204,000 នាក់ទៀតចាំបាច់ត្រូវតែទទួលបានបង្គន់ដែលល្អសម្រាប់ប្រើប្រាស់ប្រសិនបើកម្ពុជាចង់សម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍសហស្វ័ត Sanitation and coverage in Cambodia is អនាម័យនៅកម្ពុជាគឺមានកម្រិតទាបណាស់នៅតំបន់ជនបទអនាម័យធ្លាប់មានកម្រិតប្រហែល 6% ជាយូរមកហើយនេះមានន័យថា6គ្រួសារក្នុងចំណោម100គ្រួសារមានលទ្ធភាពប្រើបរិក្ខារអនាម័យសមស្របអរិយពេល5ឆ្នាំទើបទួលលេខឡើងពី 8% ទៅ 16% ក្នុងពេលបច្ចុប្បន្នដូច្នេះយើងកំពុងមានការរីកចម្រើនដែលជាការប្រសើរណាស់ប៉ុន្តែការរីកចម្រើនមានល្បឿនយឺតណាស់ទោះបីជាទួលលេខកើនឡើងទ្វេដងក៏ដោយនោះមានន័យថាប្រជាជន 84% មិនមានបង្គន់មួយហើយយើងបានប៉ាន់ស្មានថាប្រជាជនជាង10លាននាក់នៅកម្ពុជានៅតែបន្តបង់នៅទីវាលពួកគាត់ទុកកំពូតព្រៃនិងវាលស្រែគឺជាបង្គន់តាមរបាយការណ៍ពីធនាគារពិភពលោកបានបង្ហាញថានៅក្នុងឆ្នាំ2005មានចំនួន 79.7 លានករណីដែលជាជំងឺទាក់ទងជាមួយកង្វះផ្នែកអនាម័យក្នុងនោះជំងឺរាករូស 97% ផលប៉ះពាល់ផ្នែកសុខភាពគឺជាចំណែកដ៏ធំបំផុតនៃការខាតបង់គឺជាបរិមាណតួលេខផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចទាក់ទងទៅនឹងសុខភាពមានចំនួន186លានដុល្លារត្រូវជា 42% នៃការខាតបង់សរុបផលប៉ះពាល់បន្ទាប់គឺចំណាយឬខាតបង់នៃការប៉ះពាល់លើទឹកដែលមានចំនួន 1/3 នៃការខាតបង់សរុបស្មើ150លានដុល្លារការដែលគ្មានបង្គន់អនាម័យនេះវាមានផលប៉ះពាល់សម្បើមណាស់មនុស្សយើងម្នាក់ៗជាទូទៅគេបានសង្កេតឃើញថាយើងត្រូវការបាត់ជើងមួយថ្ងៃម្ដងបាទហើយទម្ងន់ជំមុខរបស់យើងគឺគេគិតជាមធ្យមគឺ3ខាំហើយយើងគិតមើលថាក្នុងភូមិមួយដែលមានប្រហែលជា80គ្រួសារហើយបើគិតទៅជាមានថាជា200អ្នកនៅក្នុងភូមិហ្នឹងដែលអត់មានបង្គន់ទាំងអស់ដូច្នេះកំណោដុំលិមូនហ្នឹងនឹងនៅពីពេញក្នុងភូមិហ្នឹងហើយទាំងអស់ហ្នឹងគឺនឹងធ្លាក់ចូលទៅក្នុងប្រភពទឹកដែលយើងនឹងយកទឹកមកប្រើប្រាស់ដល់មិនបានដាំហូបដល់មិនបានច្រោះឲ្យបានល្អហ្នឹងវាផលប៉ះពាល់សុខភាពរបស់យើងកង្វះផ្នែកអនាម័យបណ្ដាលឲ្យមានឥទ្ធិពលជាអវិជ្ជមានលើប្រជាជនក៏ដូចជាសេដ្ឋកិច្ចជាតិទាំងមូលដូចជាប៉ះពាល់លើសុខភាពផលប៉ះពាល់លើធនធានទឹកផលប៉ះពាល់លើបរិស្ថានផលប៉ះពាល់លើសុខុមាលភាពនិងផលប៉ះពាល់ផ្នែកទេសចរកំណើនប្រជាពលរដ្ឋដែលមានលទ្ធភាពប្រើប្រាស់បង្គន់អនាម័យនៅជនបទប្រទេសកម្ពុជាយើងគឺមានកម្រិតទាបជាងបណ្ដាប្រទេសនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយតួលេខដែលទាបនេះវាជាកត្តាមួយដ៏សំខាន់ណាស់សម្រាប់ក្រសួងអភិវឌ្ឍជនបទរៀបចំជាយុទ្ធសាស្ត្រដើម្បីឆ្លើយតបទៅនឹងបញ្ហាកង្វះអនាម័យនេះបាទប៉ុន្តែទោះជាយ៉ាងណាក៏ប្រជាជនដែលមិនទាន់មានបង្គន់ប្រើប្រាស់នៅតែមានចំនួនច្រើនដដែលតែកត្តានេះបណ្ដាលមកពីអ្វីបង្គន់ថ្លៃឬក៏ជាទម្លាប់របស់ពួកគេវាអាស្រ័យទៅលើការយល់ដឹងរបស់ប្រជាជនប្រជាពលរដ្ឋយើងសប្ងាយនេះនៅតាមជនបទគាត់យល់ឃើញថាបង្គន់មានតម្លៃខ្ពស់បាទនេះជាហេតុផលមួយដែលធ្វើឲ្យគាត់នឹងមានការរៀបរៀងនឹងការសាងសង់បង្គន់ពីព្រោះកន្លងមកគាត់ឃើញមានគម្រោងអង្គការក្តីគម្រោងផ្សេងៗដែលជួយគាត់នឹងគេថាបង្គន់មួយអាចមានតម្លៃរហូតដល់100ដុល្លារក៏មានមានន័យថាខ្ទង់4000រៀលស្មើនឹង100ដុល្លារឬក៏តិចជាងនឹងតិចតួចឬក៏លើនឹងតិចតួចបាទអញ្ចឹងគាត់មានទស្សនៈមួយយល់ឃើញថាប្រាក់ដែលគាត់មានតិចតួចនេះគាត់មិនអាចសង់បង្គន់មួយបានទេកត្តាទាំងនោះហើយបានជំរុញឲ្យអង្គការក្រៅរដ្ឋាភិបាលមួយចំនួនចូលរួមជ្រោមជ្រែងក្នុងការធ្វើបង្គន់អនាម័យដែលមានលក្ខណៈងាយស្រួលនិងតម្លៃថោកសមរម្យដល់ប្រជាជនដែលរស់នៅជនបទក៏នេះគឺហៅថាបង្គន់យើងប្រើជាមួយនឹងផេះព្រោះលក្ខណៈងាយស្រួលគឺយើងមានតែផែនមួយហើយយើងមានលូ2នៅនឹងក្រោមលូ2ហ្នឹងគឺលូទី1យើងដាក់លក្ខណៈយើងប្រើប្រាស់ហើយលូមួយទៀតយើងដាក់សគូសិនជាមួយទៀតយើងប្រើប្រគុណបែបយើងប្រើអង្កាមហើយប្រើអាហ្នឹងព្រោះមើលទៅវាងាយស្រួលឃើញលក្ខណៈតូចមួយហើយយើងប្រើតែធំធំបេត្រូយើងដែរថាធំបេត្រូហ្នឹង
តេតតងទៅនឹងបញ្ហាបង្គន់នោះប្រជាជនដែលមិនទាន់មានបង្គន់ប្រើប្រាស់និងដែលទើបតែមានបានបញ្ចេញមតិខុសៗគ្នាថាពីធានាណាក្មួយអូនិយាយមិនថាថាជាថាទេនេះជួងអាចរៀបលីចប់ជួងមើលតិចមើលកាលខ្លាំងមនុស្សឃើញណាស្រឡាញ់អញ្ចឹងដែរស្រឡាញ់រឿងដែលមានប្រព័ន្ធទៅវាយើងវាថ្លៃនៅដែរបើយើងជួសតាមមាត់ផ្លូវមាត់អីវាអក្រក់មើលណាហើយវាស្អុយជះឬគេឬឯងផងវាសុខភាពអត់ល្អ តាមទិន្នន័យចុះស្រាវជ្រាវផ្ទាល់របស់កម្មវិធីទឹកស្អាតនិងអនាម័យរបស់ធនាគារពិភពលោកបានបញ្ជាក់ថារយៈពេលជាមធ្យមក្នុងមនុស្សម្នាក់ដើម្បីដើរទៅបន្ទោបង់នៅទីវាលក្នុងមួយថ្ងៃត្រូវចំណាយពេលអស់10នាទីឬឯរយៈពេលរងចាំសម្រាប់អ្នកប្រើបង្គន់រួមគ្នាមានចំនួន3នាទីសម្រាប់ម្នាក់ក្នុងមួយថ្ងៃ គេបានស្មានឃើញថាការខាតបង់ផ្នែកសេដ្ឋកិច្ចសរុបប្រចាំឆ្នាំតេតងទៅនឹងការចំណាយពេលវេលាក្នុងការបន្ទោបង់នៅទីវាលមានទឹកប្រាក់ប្រមាណ 37.5 លានដុល្លារហើយការប្រើប្រាស់បង្គន់រួមខាតបង់តែ0.7 លានដុល្លារប៉ុណ្ណោះ ទន្ទឹមនឹងនោះសាលាមួយចំនួនមិនថានៅទីក្រុងឬជនបទឡើយតែងតែមិនមានបង្គន់អនាម័យគ្រប់គ្រាន់សម្រាប់សិស្សជាពិសេសបង្គន់ទាំងនោះមិនស្អាតហើយត្រូវប្រើប្រាស់រួមគ្នាមិនថាសិស្សប្រុសឬសិស្សស្រីឡើយដែលកត្តាទាំងនោះអាចធ្វើឲ្យមានការប៉ះពាល់មួយចំណែកដល់ការសិក្សារបស់ពួកគេ មិនតែប៉ុណ្ណោះការដែលគ្មានបង្គន់បានធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរដែលមកកំសាន្តនៅក្នុងប្រទេសកម្ពុជាផងដែរនៅពេលអ្នកទេសចរទៅទស្សនាទីកន្លែងនានាពួកគេអាចទទួលរងជំងឺផ្សេងៗដោយការកង្វះអនាម័យធ្វើឲ្យថយចុះការសប្បាយរីករាយរបស់ពួកគេក្នុងពេលធ្វើដំណើរកំសាន្តឬអ្នកទេសចរអាចនឹងស្នាក់នៅក្នុងរយៈពេលខ្លីជាងមុនប្រសិនបើពួកគេជួបក្លិនស្អុយនិងឃើញមនុស្សបន្តបង់នៅទីវាល តាមប្របាយការណ៍របស់យើងរកឃើញភាគច្រើនតាក់ទងនឹងអនាម័យជាជាងបង្គន់នៅតាមផ្ទះយើងក៏ក្រឡេកមើលលើការសំណល់រឹងការប្រមូលកាកសំណល់នៅតាមផ្លូវនិងអនាម័យដែលតាក់ទងនឹងប្រធានដូច្នេះអ្នកទេសចរក្រៅប្រទេសពួកគេងាយនឹងទទួលឥទ្ធិពលពីគោលនយោបាយប្រធានមិនល្អដូច្នេះប្រជាជនដែលគ្មានបង្គន់នឹងបញ្ចេញកាកសំណល់នៅក្នុងបង្គន់ទៅទន្លេនឹងឆ្នេរ តើប្រទេសកម្ពុជានឹងចំណាយពេលប៉ុន្មានទៀតដើម្បីដោះស្រាយបញ្ហាបង្គន់អនាម័យនៅតាមជនបទ ខ្ញុំមិនច្បាស់ថាពេលណានោះទេ ខ្ញុំមានចម្លើយយ៉ាងច្បាស់មួយសម្រាប់សំណួរនេះ សកម្មភាពដែលធ្វើឲ្យអ្វីៗកើតឡើងគឺត្រូវចេញពីសហគមន៍ វាមិនមែនរដ្ឋាភិបាលដែលជាអ្នកត្រូវដោះស្រាយនោះទេ រដ្ឋាភិបាលអាចកំណត់អាទិភាពហើយនិយាយថាយើងត្រូវវាស់ស្ទង់អ្វីដែលបន្តអនុវត្ត យើងត្រូវការយកចិត្តទុកដាក់យើងត្រូវការឲ្យមានការអប់រំថ្នាក់ជាតិប៉ុន្តែនៅពេលយើងចង់សួរថាតើខ្ញុំនឹងប្រើប្រាស់បង្គន់អរទេទាំងនេះគឺជាការសម្រេចចិត្តក្នុងគ្រួសារឬសហគមន៍ក្នុងការបញ្ឈប់ទៅបន្ទោបង់នៅទីវាល